ក្បួនដង្ហែចិត្តមកដល់ហើយទុកចិត្តទុកខ្លាំងសិនទៅណា អូយអីក៏ថឹកអធមខ្លាំងម្លេះលោកអើយលោកអូយណែកូនកំឡោះមកដល់ហើយកូនកំឡោះគេលើកភ័ព្វភាបណ្ដាការមកដល់ហើយកូនញឹមឡើងអូយកូនណាកើតមកមានរូបឆោមឆើតឆាយទើបម្ដាយកែប្រែគំនិតផ្សំផ្គុំកូនពិតជាមួយនឹងមើលងួនកូនរៀបចំខ្លួនទៅទទួលផ្កាស្លាណាណាកូនណាហងងើបឡើងអឺអញញឹមតិចតិចកូនតោះតោះទៅទទួលផ្កាស្លាណាកូនណាអឺអូយឡើងមកអ្នកអើយមកមកមកលោកកូនអញ្ជើញមកលោកកូនអញ្ជើញណាភ្ញៀវពលឺនាំគ្នាអង្គុយទៅណាលោកកូនអើយម៉ែនេះណាសបាយចិត្តសែនសបាយចិត្តហើយសបាយរកໄວប្រៀបផ្ទឹមពុំបានទេនេះមកមកមកអឺណែលោកលោកតាអាចារ្យជួយទទួលផ្កាស្លាទុកផងហេចាំមិនទៅឲ្យកូនទាវប្រហែលជារំភើបពេកឲ្យខ្នោអើយនាំកូនទាវចូលបន្ទប់ទៅណាឲ្យលឿនឡើងទៅណែកូនទាវថ្ងៃនេះជាថ្ងៃល្អរបស់កូនណាកុំធ្វើឲ្យម៉ែនេះបាក់មុខឲ្យសោះនេះទេនោះនៅមើលកូនទាវផងឲ្យបដូរសម្លៀកបំពាក់ត្រៀមចង់ដៃចាលោកអ៊ំណែមិនអីទេណាអើយកូនទាវខ្ញុំនេះរំភើបខ្លាំងពេកបាំងទៅជាបែបនេះតោះយើងទៅរកទទួលភ្ញៀវវិញចាអ្នកអូនទាវគាត់ខំខាំយើងប្រៀបបីដូចជាអ្នកទោសហេតុអីក៏លោកអ៊ំគាត់ធ្វើបែបនេះទោះបីជាគាត់ចាក់សោរាប់រយមិនជន់យ៉ាងណាក៏ដោយតែគាត់មិនអាចខំខាំងចិត្តនិងបេះដូងរបស់ខ្ញុំបានទេពេលនេះយើងគិតធ្វើយ៉ាងម៉េចទៀតទៅបងណូរឿងនេះគឺស្ថិតនៅលើអន្ទាទេតើអ៊ំគិតធ្វើយ៉ាងណាបងទុំក៏មិនទាន់ឃើញមកទៀតធម្មតាមនុស្សស្រីគ្រប់រូបបើស្រឡាញ់របស់អ្វីហើយតែងតែគិតនឹកបារម្ភគឺប្រកល់បេះដូងប្រកល់ទាំងជីវិតពេលនេះគាត់នៅឯណាខ្ញុំចង់ប្រកល់ជីវិតជូនគាត់មកមួយទៅខាងនោះណាទៅខាងនោះមកមកជុំគ្នាមកមកអាគ្នាមកជិះខាងនោះច្រើនណាតែខាងនោះមកទៅអាខាងនោះមានស្អីខ្លះសប្បាយជុំគ្នាគ្នាមកយកមកយកតែនេះខាងឯនេះអើយអូយសប្បាយទេណាអីក៏មានអតុមាមកចូលរួមពិធីមង្គលការដែរបាទលើថាមានពិធីមង្គលការខ្ញុំក៏ឈៀងមកណាបងមែនហើយខ្ញុំក៏មកលេងភ្លេងក្នុងមង្គលការនេះដែរតែឥឡូវនេះកុំអាបគិតអីដាក់មកត្រឡប់ពីត្រឡប់សិនទៅចាំនិយាយគ្នាទៀតណាលេងចង់ដៃហើយចាំជួយច្រៀងឲ្យខ្ញុំផងណែណែដាក់ទៅផឹកទៅអាដាក់ទៅទៅមកណាណាអាតែបងខ្លែមបន្តិចទៅណាកុំផឹកច្រើនពេកអត់ណែណែបងសុំមួយទៀតអោះលើកឡើងហាមកហាជើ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 ណែកុំផឹកច្រើនពេកវាលេងភ្លេងមិនកើតណាអត់បញ្ហាហាមកជើជើមិនតាន់ជួបគូព្រេងសុំនិយាយរឿងហ្នឹងហើយនៅយូរអត់បញ្ហាហើយណាអត់ណាណាទំនងគ្នានិយាយចាក់ថែមទៀតមកចាក់ថែមចាក់ឲ្យពេញពេញហ្មងមកហើយលើកមកដល់តែដល់មកម៉ែនេះត្រូវសប្បាយថាឲ្យយើងផឹកមកសេរីហើយមានណាហាមខកអីទេពេញពេញវាឯណោះThank you. កំសត់ កំរៀងបងច្រៀងឲ្យខ្លួនស្រី រៀបការគូថ្មីចោលប្តីអកំសត់ អូនជួយ អីមិនទេ លោកអ៊ំទៅណាទៀត លោកអ៊ំ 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 នោះនោះ ពីរោះណាស់លោកអ៊ំ មើលចុះ ពីរោះណាស់ អូទាវអើយ ទាវស្រី ចម្រៀងចងដៃចេញមកជីវ៉ា ស្នេហ៍អូនថាថ្មងទុកនៅឯណា បងទុំ ចិត្តសាវ៉ាបងជឿ បងនៅ សម្លេងនេះដូចជាសម្លេងបងទុំ បងទុំមកឲ្យអន្ទាវ ស្នេហ៍អូនថាថ្មងទុកនៅឯណា ទាវចិត្តសាវ៉ាបងជឿអបសាណាស់ បងទុំ ប្តីសម្លាញ់ សូមបងស្ដាប់ការពិតពីអូន រឿងទាំងអស់ដែលកើតឡើងគឺទាវត្រូវបង្ខិតបង្ខំទេ តែការបង្ខិតបង្ខំនេះគឺមិនបានបំបាច់បំបាក់សេចក្តីស្រឡាញ់របស់អូនឲ្យបែកពីបងបានឡើយ បងទុំ ទាវនៅតែស្រឡាញ់បងអស់ពីបេះដូង ស្រឡាញ់ស្មើនឹងជីវិតរបស់ទាវ គេថាចិត្តមនុស្សស្រីប្រៀបបីដូចជាទឹកនៅលើស្លឹកឈូងចឹង អូននិយាយអស់ពីដួងចិត្តហើយ បងនៅតែមិនជឿអូនទៀតទេ អូនទៀវមិនដែលផ្លាស់ប្ដូរចិត្តថាក្បត់បងម្ដងណាឡើយ បើសិនជាបងមកមិនទាន់ អូនទៀវនឹងសម្លាប់ខ្លួនមិនខាន បើចង់ឲ្យបងជឿ ចាក់ស្រានឹងបាត់ដៃមកឲ្យបងក្រេម ចាក់បានបងទុំ បងចង់បានអ្វីគឺបានគ្រប់យ៉ាងទាំងអស់ សូម្បីតែជីវិតរបស់អូន អូនទា បងជឿអូនហើយប្រពន្ធសម្លាញ់ ប្តីសម្លាញ់ សូមបងកុំទៅណាចោលអូនទៀតអីសោះ មកមកមកទៅទៅទៅ លែងខ្ញុំ មានកូនជាខោមកម៉េះ លែងខ្ញុំ លែងអូនជាជាប្រពន្ធរបស់ខ្ញុំ លែងខ្ញុំទៅអ្នក ហេតុអីក៏បង្ខំឲ្យនាងរៀបការទៀត អាឈាមខ្មៅឯង អាំងស្អីបានជាហ៊ានមកនិយាយបែបនេះ បំបាក់មុខយើងម្ដងជាពីរដងហើយ ប៉ុណ្ណឹងហើយនៅមិនទាន់ចាយទេអី បានជាតែមកបាក់មុខយើងដល់ទីនេះទៀត អាគង្គក់កំចង់ស៊ីសាច់កងាន់ អាដាមជើងក្រាននេះប្រហែល លែងលែងខ្ញុំ អូនទៀង លែង តែចេញទៅ តែចេញទៅ ឆាប់ចូលក្នុងកុំទៅនេះ នេះច្រាស់ទ្រាំនៅយើងទៀតទៅ កុំឲ្យខ្ទាវចេញឲ្យសោះ ឬទេ ចា អ៊ំសូមជើញតាមសបាយចុះណា អ្នកអត់មានអីទេ លែងអូនទៀង លែងលែងខ្ញុំ លែងចេញទៅ អូនទៀងជាប្រពន្ធរបស់ខ្ញុំ ហេតុអីក៏បង្ខំឲ្យនាងរៀបការទៀត នាំវាចេញទៅ ទៅ អូទុំ អូនគេចាប់ទៅបាត់ លោកម្ចាស់ធ្វើនេះប្រឆាំងព្រះបញ្ជាហើយណា ឯងអាងស្អីបានជាយកព្រះបញ្ជាមកគម្រាមយើង ឆាប់ចេញទៅ បើមិនចង់ងាប់នោះទៅ មិនអីទេណា មិនអីទេ នាំគ្នាសบายទៅ សบายទៅណា មិនអីទេណា សบายយ៉ាងមិនកើតទេ ក៏មាន